ហើយផ្ទុះ9 2ទឹក8 2ទឹកអង្គ3ហេជ្រុលពេកទៅបើកមក9អេ ឡាយចូលតា friend ឡាយកើត ឡាយកើតតា អ៊ីនធឺណិតដល់ដូចកដួយ ណាដឹងតាមអ្នកមើល អត់ទេវាដាក់យឺតចឹង អត់ស្គាល់ពុលជុកខ្វាយអស់ហើយហ្នឹងពុលចាប់ឆាយអស់ហើយហ្នឹង មកអត់ទៀតអត់សិនណាទេ មកពុលជុកខ្វាយអស់ពុលចាប់ឆាយអាចថាកុំឲ្យជ្រះច្រើនពេកចឹងណា អឺតែតស្អាតមួយ អឺក្តៅក្តិតថ្ងៃអញយើងជើងមិញជះចង់ឲ្យលាយចង់កកជើងអញមិនសផង់អាណាដឹង អឺតែ មកលាយខ្លួនហ្មងចង់ជះអញមកទឹកចឹងយប់ដឹងអញសុកចិត្តអត់មួយទឹកអញនិយាយមែនចាអញសុកចិត្តអត់មួយទឹកហ្មងចាវាមិនដែលម៉ែទៅជះចុយម្រាយជះចឹងចោគុំចោចុយអញចង់កកខ្លួន slow ណាស់បង slow អី slow អូនអត់ខ្វល់ទេព្រោះនេះអត់មាន SIM អូនប្រើ Wi-Fi ប្រើ Wi-Fi អូនចឹង Wi-Fi ក៏ដូចយ៉ាងមាន slow ទេទ្រាំតាមហ្នឹងទៅតាអត់មានមួយរឿងច្រើនទេមក slow អី slow ហ៎ច្បាស់មិនច្បាស់ជាទ្រាំមើលបើថាមើលមិនកាត់កុំមើលហ៎មើលមិនកាត់កុំមើលចោលកចុយ slow slow អី slow ទៅខ្ញុំអត់ដឹងទេអត់មាន SIM អត់មានអីទេនៅកូរ៉េនេះ Wi-Fi ឃើញអា Wi-Fi ណា free Wi-Fi ដាក់ Wi-Fi ហ្នឹងនឹងឈួតទេស្ថាគេគ្រូអាយ៉ាស់អត់មាន Wi-Fi ទេអញមិនយល់ហឹមអឺហើយបើ Wi-Fi ដោតអញ អឺ friend ជាអីដើមនេះតាណៃមក មកអូយថ្ងៃវាកឆាប់បន្តិចបានរាល់ថ្ងៃនេះ slow អឺតែថាឥឡូវត្រង់មើលទាំង slow ណាព្រោះខ្ញុំអត់ដឹងធ្វើមិនទេនិយាយត្រង់ព្រោះឥឡូវខ្ញុំនៅកូរ៉េនេះខ្ញុំប្រើ Wi-Fi អឺបោះស្ថាគារនេះរៀងយឺតមិនមែនអត់មានវាមានតែអ៊ីនធឺណិតវាយឺតអញ្ចឹងខ្ញុំប្រើ Wi-Fi ដែរឃើញ Wi-Fi ណា free ខ្ញុំប្រើ Wi-Fi នឹងសិនទៅឥឡូវមើលទាំងអស់គ្នាបានឃើញខ្ញុំ share វីដេអូមួយចោលកចុយមួយសัตว์ខ្ទើយដេរឆាននឹងចូល page ទេត្រូវអត់នេះឥឡូវបាត់និយាយវិញឆ្ងាយណាខៃលោកអ្នកខ្លះអត់ទាន់បានស្ដាប់ឥឡូវមើលសិន វីដេអូមួយហ្នឹងខ្ញុំសុំផ្ញើជូនអាចុយម្រាយកូនចោលកដួយកូនមានអាយ៉េះកដួយ3នាក់ដែលវាជិះម៉ូតូឲ្យមកខោក្បាលខ្ញុំឡើងប៉ោកនេះឡើងប៉ោកហ្មងនេះខ្ញុំជិះម៉ូតូសុកសុកតែខ្ញុំទេណារឿងអីហេតុអីបានពួកអាឈាមថោកអាឈាមដេរឆានអស់ហ្នឹងវាមកខោក្បាលខ្ញុំខ្ញុំអត់យល់តែខ្ញុំបានធ្វើអីមែនឬក៏មិនថ្ងៃហ្នឹងខ្ញុំថាខ្ញុំអត់ទេអត់ណេះអត់ណេះណាឥឡូវវាមកខោក្បាលខ្ញុំឡើងប៉ោកនេះសួរសមអត់ឈាមហ្នឹងឯងដែលហៅឈាមខ្មែរហ្នឹងមែនហ៎ពូជអាខ្មែរដេរឆានពូជអាខ្មែរថោកទាបអាណាបំផ្លាញពួកអាហែងក្រៅពីពួកអាហែងហ្នឹងណាអញអត់ចង់ជេរទេអត់ចង់ មីចោកចុយនេះមីនេះគ្រាន់តែគេជីកខោក្បាលវាប៉ុណ្ណឹងវាដៀលតង្គូចយកហ្មងគ្រួយមកមីលលាយខ្សលមីថោកទាបថ្ងៃសំណាងនេះគេត្រឹមខោក្បាលមីលលាយចុះបើគេអាកថ្ងៃតម្រងមិនមីនេះសុទ្ធព្រលឹងបកគេអាវាកវាងល់សុទ្ធព្រលឹងវាតាមច្បាច់កខ្មែរពេញមកប្រទេសហ្មងដូចមកមីដេតឆានអូយមីនេះសាហាវណាស់ថ្ងៃសាហាវហ្នឹងថ្ងៃនិយាយមែន មើលកែខអីមក មកទៅទៀតណាស្ដាប់មិននឹងនិយាយតទៀត បដាសាទេហើយកើតមកជាសញ្ជាតិនឹងគេដែរមានសញ្ជាតិមានប្រទេសនឹងគេដែរមានវប្បធម៌នឹងគេដែរពួកអាហែងថោកទាបខ្លាំងណា មីចោកចុយឲ្យថ្ងៃបើជេរថ្ងៃមិនជេរតាណាខោក្បាលថ្ងៃគ្រួយម៉ែមីលលាយថ្ងៃចាំបាច់ប្រើពាក្យឡើងសពួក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 គ្រួយម៉ែថ្ងៃគ្រួយម៉ែមីផង់ហាមីខ្ទើយមុខអាក្រក់មីចំបៃខ្មោចអញនិយាយមែនណាអញសឹងតែថាប្រកាសដំណឹងស្វែងរកអូយ អញប្រកាសដំណឹងស្វែងរកជនទាំង3នាក់នោះដែលខោកក្បាលថ្ងៃអញចង់ឲ្យពានរង្វាន់ហ្មងអញនិយាយមែនណាអញចង់ឧបត្ថម្ភប្រាក់ទៀតណានិយាយមែនហើយអញសុំឡាយជាលក្ខណៈសាធារណៈណាសុំកោតសរសើរចំពោះអ្នកក្លាហានទាំង3រូបដែលបានខោកក្បាលថ្ងៃតពកនេះអញសរសើរហ្មងណាហើយបើសិនជាជនទាំង3នាក់នោះបានឃើញហើយសូមទទួលយកការកោតសរសើរពីខ្ញុំផងណាអូដាក់មិនឲ្យបាច់ក្បាលហ្មងអត់ ថោកទាបខ្លាំងណាខ្ញុំខ្ទើយដេរឆានខ្ញុំខ្ទើយថោកទាបទទួល វាទទួលស្គាល់ហ្នឹង ស្គាល់ថាខ្ញុំខ្ទើយ អឺវាទទួលស្គាល់វាតាំងវាខ្ទើយដេរឆានខ្ទើយថោកទាបក៏ដូចមកមិនថោកទាបមីគ្មានតម្លៃដាក់ឲ្យមីរបស់ free មីនេះសុយ free អត់យកឲ្យទៀតណាហើយសុយមីនេះ free ឲ្យអត់គេអត់យកទៀតព្រោះមកមីសំផឹងអូថ្ងៃពងចូលមើលអឺថ្ងៃចូលមើលថ្ងៃស្ដាប់អញខ្មែរថ្ងៃជេរខ្មែរគ្រប់គ្នាឥឡូវអញខ្មែរអញខ្មែរសុទ្ធនេះទោះបីមុខអញស្អាតដូចជនជាតិកូរ៉េដូចអីក៏ដោយយល់ទេចាកុំតន់ជេរមីសំផឹងនេះមួយណា អញ្ចឹង ចាមិនដឹងអត់ចា វាថាម៉េច វាផុសវីដេអូជេរខ្មែរជេរអីនេះ សួរខ្ញុំបានបំផ្លាញអីអត់ ហើយផុសវីដេអូនៅ ខ្មែរ មុខវាំងហើយវាជេរដៀលខ្មែរ ណាពួកអាខ្មែរដេរឆានពួកអាខ្មែរថោកទាបវាសមណាស់នឹងប្រទេសពួកអាហែងនេះបាត់ទឹកដី អាចេះមកស្អីវាយួន វាទទួលក៏វាយួនដែរ អញ្ចឹងហ៎ ឲ្យវាសមបាត់ទឹកដីប៉ុណ្ណឹងនៅស្ទើយបាទលាយទឹកដីទៀតដល់កាន់តែល្អ វាអត់ដឹងបាត់ទឹកដីដោយសារពុំដេរឆានហ្នឹងទេ តាមអាសញ្ជាតិថោកទាបអស់ហ្នឹង អឺមើលចេះដឹងខ្យល់នឹងតែឈ្មោះចំបៃខ្មែរហ្នឹង ចាចំបៃខ្មោចចំបៃខ្មៅចំបៃខ្មោចហ្នឹង លេលេញ៉ាំហ៎3នាក់អាមួយក៏ហូបថ្មិញអញចាំច្បាស់ណាស់ អញទៅដកថ្មិញហើយវាថាអញមែន អាជាតិថោកទាបហ៎ឯងមិនសមខ្មែរ សាំនិយាយចា អញកំពុងដកថ្មិញថាអញមែនចេះមុខមិនដូចទូហ្គោមចូល គេអឺជិះម៉ូតូ3នាក់ទៅខោកក្បាលមកវាខោកក្បាលវាឡើងពោកចឹងទៅវាខឹងទៅវាផុសវីដេអូនៅមុខមុខវាំងហើយវាជេរដៀខ្មែរគ្រូមកពួកអាខ្មែរថោកទាបខ្មែរអីណាគ្រូមកមានលលាយអញមិនយល់ធ្វើចរិតអីចឹង អេគេខោកវាដោយសារខ្លួនវាតែតែបង្កបញ្ហា អត់ទេពីមុនវាអត់អីទេនិយាយមែនណាបងប្អូនពីមុនវាអត់អីទេព្រោះខ្ញុំធ្លាប់ហៅវាថត MV តែ អញ្ចឹងទៀត ហ្នឹងហើយមួយតែក្រុមអាឡាងមួយអីហ៎ ថត MV មានអាលាយហ៎ ចំបៃខ្មៅហ៎ធ្លាប់ថត MV កាលហ្នឹងអត់អីហ្មងនិយាយត្រង់កាលហ្នឹងអត់អីទេចរិតវាអត់អីទេទំតាអាម៉ារយៈក្រោយវាទៅជាឈួតចឹងទៅហើយមើលនេះមកថតវីដេអូមុខនៅមុខវាំងហ្មងណា អ្នកនរគ្នាវីដេអូមួយហ្នឹងខ្ញុំសុំផ្ញើជូនអាចុយម្រាយគុំ មុខវាំងហ្មងនេះហើយសើមនុស្សអញកោតគេហាមាត់ជេរគេរួច ដែលវាជិះម៉ូតូឲ្យមកខោក្បាលខ្ញុំឡើងប៉ោកនេះឡើងពោកហ្មងនេះខ្ញុំជិះ អញនិយាយត្រង់អញសឹងតាប្រកាសរកជនទាំង3នាក់ដើម្បីឲ្យរង្វាន់និយាយមែនណា ខោក្បាលខ្ញុំ ឥឡូវអញ10រៀលទេមកអញ10ដុល្លារ ធ្វើអីមែន មកអញជួយអញ10ដុល្លារដែរ 10ដុល្លារឥឡូវបងប្អូនខ្ញុំជួយ10ដុល្លារ ព្រិលមិនព្រិលអត់ដឹងទេអូនមើលបានបានមើលមិនបានអត់ដឹងទេ ឥឡូវអូខេឥឡូវ សួរសំអត់ឈាមហ្នឹងឯងដែលហេតុឈាមខ្មែរហ្នឹងមែនពូជអាខ្មែរដេរឆានពូជអាខ្មែរថោកទាប អីមុខវាបងចង់និយាយឥឡូវ សំខាន់គឺវានៅមុខវាហ្មងនេះ ឥឡូវសំខាន់ចាវីដេអូហ្នឹងគឺចេញទៅដើម្បីស្វែងរកអ្នកដែលខោក្បាលចំបៃខ្មៅដើម្បីធ្វើការឧបត្ថម្ភលើមួយឯងហ្មង10រៀល ម្នាក់3នាក់ហ្នឹងមែន 3នាក់ ខ្ញុំនិយាយធွာឥឡូវ3នាក់ហ្នឹងតាមពិតគាត់ខោកសិតតែមានមូលហេតុមិនមែនគាត់ខោកអ្នកមិនមែនសុកសុកមនុស្សដែលអត់មានបញ្ហាបង្កបញ្ហាមិនមែនគាត់ចេះខោតែលើ3នាក់ហ្នឹងដែលសារដើម្បីមិនមែនថាខ្ញុំជាការអរគុណទេខ្ញុំសិតជាព្រីវាយឲ្យមកយប់ចុះទៅ អូយ ណែរកបានចុះអញតារាល្បីទេមិនចេះតារាបានអញអត់ព្រីវាយទៅជាសម្ដាង ណែគេឡើងយករង្វាន់ហ្នឹងឯង រង្វាន់ហ្នឹងគេព្រីវាយខ្ទើចាប់នេះ អូវាយខ្ទើអូវាយខ្ទើគេយក វាយខ្ទើវាយពីអ្នកថ្ងៃវាយអញទេ អូយបើភាសាថោកទាបចេញ ខ្ញុំប្រុសសុំទោសខ្ញុំប្រុស អញមានប្តីត្រឹមត្រូវ ចាខ្ញុំប្រុស បំផ្លាញពួកអាហែងក្រៅពីពួកអាហែងហ្នឹងណាអញអត់ចង់ អញទៅ ជេរទេ ខោអត់សោយហ្មងនិយាយមែនអញមានជឿថាអញមើលវីដេអូស្អញអញថាអើយវាទៅជាអញ្ចឹងអស់ទៅណប្រូ ណណាគេនេះបើដឹងអ្នកណាបើដឹងអ្នកខោកនៅណាខ្ញុំចង់ free ABC មកមកបង ឥឡូវយើងវិភាគ មកបកអូមកកែ ឈួតទៅមកកែ មកកែ ឥឡូវចេះឥឡូវ មកដល់លុយឲ្យលុយ20រៀលទៀត យើងវិភាគចំបៃខ្មែរឥឡូវកំពុងតាមការឡែមជឿថាការវីដេអូនេះប្រហែលជាទៅដល់ចំបៃខ្មែរមើលឃើញដូចគ្នាផងដែរមូលហេតុការបង្កកើតបញ្ហាលើហិង្សាដោយសារទី1លើអត្តចរិតរបស់យើងការតែ រីការរីគុណអ្វីក៏ដោយយើងផ្ដើមមកពីកំណត់ប៉ុន្តែការនិយាយសុំលក្ខណៈមួយលើកដំកើងខ្មែរឬក៏សិល្បៈមើលធ្វើជាការនិយាយជាលក្ខបែកលក្ខណៈទ្រង់គ្រៀងក្នុងនាមជាខ្មែរតែបើយើងការនិយាយមួយមួយយើងគេលក្ខណៈមកវាយប្រហារហើយយើងលក្ខណៈសោចឌឺហើយលក្ខណៈឌឺដងហើយលក្ខណៈរៀបរៀបដាមិនមែនជាលក្ខណៈមួយលើកដំកើងខ្មែរគឺវាយតម្លាក់ខ្មែរវិញខ្ញុំជឿថាចំបៃខ្មែរតាមពិតគឺជាមនុស្សដែលចេះសិក្សាសូម្បីការនិយាយតាក់ទងផ្នែកបុរាណតាក់ទងសិល្បៈតាក់ទងណារីថ្មីហ្នឹងតាមពិតចំបៃខ្មែរគឺដឹងរឿងច្រើនខ្ញុំធ្លាប់តាមដានកម្មវីដេអូវីដេអូក៏គាត់ដែរប៉ុន្តែមករយៈក្រោយខ្ញុំមិនដឹងថាយ៉ាងម៉េចគាត់ធ្វើអ្វីដែលរៀងជ្រុលជ្រុលពាក្យមួយម៉ាត់គឺជ្រុលជ្រុលការខោមិនមែនសក់ពីមូលហេតុទេតាមពិតអ្នកខោហ្នឹងគឺខុសហើយខ្ញុំទទួលស្គាល់ប៉ុន្តែក្នុងនាមជាកូនខ្មែរមួយរូបបើយើងលក្ខណៈយើងនិយាយមកតាក់ទងជាមួយនឹងការនិយាយអត់ដឹងខ្យល់អីមួយឬតាក់ទងជាមួយនឹងការនិយាយមួយដែលប៉ះពាល់ទៅលើអារម្មណ៍គេឬតាក់ទងជាមួយអារម្មណ៍ប្រជាជាតិខ្មែរកុំថាឡើយអ្នក3អ្នកហ្នឹងមិនមែនរកចង់តែខោក្បាលទៅលើចំបៃខ្មែរទេតាមពិតមានមនុស្សជាច្រើនទៀតដែលគេចង់បានរួមតែខ្ទើយទូទូរគុយខ្ទើយសមាគមទូអច្ឆរិយៈបាទហើយដែលគេចង់ជួបមែនតែនតែម្ដងព្រោះលមុតគេតាមវីដេអូនោះនេះម្នាក់នេះដែលពើចូលចិត្តឌៀមតាមថៃគេអ្នកមានអាវត្តដៃទៅក្រោយធ្វើសុភ័ក្រទៅក្រោយធ្វើរំប្របាំអីចឹងទៀតណានឹងគឺជាការលក្ខណៈចាញ់ហើយបាទអូជួយបានស្វាយមកពីណាមកនេះស៊ីមកពីចំចុងថ្ងៃចាស់មកស្វាយយកមកពីខ្មែរដាក់តាមម៉ាលីមិនងាយមួយទី10ម៉ែត្រអត់ទេបើតែបងអញ្ចឹងយើងអាចចង់និយាយវិញនិយាយអញ្ចឹងយើងអាចចង់និយាយថាយើងអាចថ្ងៃយកតាំងយកអត់ធ្វើព្រោះតាំងចង់និយាយថាអាចនឹងចាប់វាឬបើមិនអីមិនអីចឹងណាមានសិទ្ធិតខ្មែរដេរឆានចឹងនេះអាចំណុចហ្នឹងតាមពិតវាយបុគ្គល3នាក់ត្រូវតែនិយាយបុគ្គល3នាក់